ទស្សនិកជនជាទីគោរពសូមបន្តមកចាប់រំជាមួយនឹងព័ត៌មានថ្មីជាបន្តដែលយើងលើកយកពាក់ព័ន្ធទៅនឹងក្រុមហ៊ុនបច្ចេកវិទ្យារបស់អាមេរិកគឺ Google បានចាប់ផ្ដើមបិទមេតិកាអត្តបទនិងវេបសាយមួយចំនួនរបស់អូស្ត្រាលីចេញពីការស្វែងរក Google Search របស់អ្នកប្រើប្រាស់នៅក្នុងប្រទេសអូស្ត្រាលីនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន BBC នៅថ្ងៃទី15ខែមករាឆ្នាំ2021ក្រុមហ៊ុនបច្ចេកវិទ្យា Google បានចាប់ផ្ដើមធ្វើការបិទមេតិកាអត្ថបទនិងវេបសាយមួយចំនួនរបស់អូស្ត្រាលីចេញពីការស្វែងរក Google Search របស់អ្នកប្រើប្រាស់នៅក្នុងប្រទេសអូស្ត្រាលីនេះបញ្ជាក់តាមការចេញផ្សាយរបស់សារព័ត៌មាន BBC នៅថ្ងៃទី15ខែមករាឆ្នាំ2021ស្ថាប័នព័ត៌មានក្នុងស្រុកជាច្រើនបានរាយការណ៍មកថាព័ត៌មានរបស់ពួកគេមិនអាចរកឃើញនៅលើ Google Search ដោយមិនដឹងមូលហេតុក្រោយពេលពីមានការរិះគន់លើកឡើងក្រុមហ៊ុន Google បានចេញមុខបញ្ជាក់ថាបច្ចុប្បន្នបិទវេបសាយនិងអត្ថបទមួយចំនួនមែន ដោយសារតែវាជាការសាកល្បងគោលការណ៍សម្រាប់វេបសាយដែលមានអ្នកប្រើប្រាស់តិចដែលទង្វើនេះបានធ្វើឲ្យម្ចាស់វេបសាយនិងអាជ្ញាធរអូស្ត្រាលីខឹងយ៉ាងខ្លាំងព្រោះថា Google មិនបានសុំការអនុញ្ញាតការសម្រេចចិត្តធ្វើបែបនេះត្រូវបានធ្វើឡើងនៅចំពេលដែលរដ្ឋាភិបាលអូស្ត្រាលីបានបង្ខំឲ្យក្រុមហ៊ុនបច្ចេកវិទ្យានិងបណ្ដាញសង្គមល្បីៗលើសកលលោកដូចជា Facebook និង Google បង់ប្រាក់សម្រាប់ការយកអត្ថបទចេញពីស្ថាប័នសារព័ត៌មាន ក្នុងស្រុកមកចែករំលែកលើ website របស់ខ្លួន Google News, Facebook News, Office ច្បាប់ដែលតម្រូវឲ្យក្រុមហ៊ុនបច្ចេកវិទ្យាទាំងនោះបង់ប្រាក់ឲ្យស្ថាប័នសារព័ត៌មានក្នុងស្រុកសម្រាប់ការយកអត្ថបទទៅចែករំលែកនៅលើ website របស់គេត្រូវបានរដ្ឋាភិបាលអូស្ត្រាលីបញ្ជាក់ថានឹងចូលជាធរមានក្នុងពេលឆាប់ៗខាងមុខនេះដោយក្នុងនោះក៏មានការផាកពិន័យដល់ទៅរាប់លានដុល្លារផងដែរបើសិនមិនព្រមអនុវត្តទៅតាមច្បាប់ថ្មីនេះ